កដ្ឋសិរីជនជាទីមេត្រីអតីតប្រធានាធិបតីនៃប្រទេសប្រេស៊ីលលោកបូសូណារូបានស្នើសុំទឹកធ�ការទេសជ្ជៈពីសហរដ្ឋអាមេរិកដើម្បីអាចបន្តស្នើនៅសហរដ្ឋអាមេរិករយៈពេល6ខែបន្តទៀតបើទោះបីជាមានការអំពាវនាវឲ្យដកទឹកធ�ការរបស់លោកយ៉ាងណាក៏ដោយជំវិញអំពើហឹងសាដែលបានកើតមានឡើងនៅក្នុងប្រទេសប្រេស៊ីលនេះបតាមការជិញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP ដែលបានជិញផ្សាយនៅថ្ងៃទី31ខែ ราชนามปีป้อนมาภับ MTV របស់អតីតប្រធានាធិបតីប្រេស៊ីលបាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថាលោកចាអេបូសណារូបានដាក់ពាក្យស្នើសុំតតាកាទេសាចររយៈពេល6ខែដើម្បីបន្តស្នាក់នៅក្នុងสหรัฐអាមេរិកទោះជាមានការអំពាវនាវដកតតាកាទេសារបស់អតីតប្រធានាធិបតីរូបនេះក្រោយពីមានការតវ៉ាដោយហង្សានិតិក្រុងប្រាស៊ីលីយ៉ាក៏ដោយនេះបើយោងតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី31ខែមករាឆ្នាំ ទីប៉ុន23លោកបូសូណារូដែលជាមេដឹកនាំស្ដាំនិយមជ្រុលបានធ្វើដំណើរទៅកាន់រដ្ឋ Florida នៃសហរដ្ឋអាមេរិកពីថ្ងៃមុនអាណត្តិរបស់គាត់បានបញ្ចប់នៅថ្ងៃទី1ខែមករាមុនពេលដៃអ្នកគមត្រអតីតប្រធានតប្រីរូបនេះបានធ្វើការអុកឡុកនៅក្នុងរដ្ឋាភិបាលរបស់ប្រទេស Brazil លោក Philip Alexander មេទេវីរបស់លោកបូសូណារូបាននិយាយថាសហរដ្ឋអាមេរិកបានទទួលបែបប័តស្នើសុំកាលពីថ្ងៃសប្តាហ៍មុនហើយថាលោកបូសូណារូ អាចបន្តស្ថិតនៅក្នុងសហរដ្ឋអាមេរិកគណៈកម្ពុងរងចាំដំណើរការនីតិវិធីលើតុត្ថការប្រភេទនេះអ្នកនាំពាក្យក្រសួងកាបរទេអាមេរិកបាននិយាយថាកំណត់ត្រាតុត្ថការគឺជាការសងាត់នៅក្រាមច្បាប់របស់សហរដ្ឋអាមេរិកហើយมันអាចបញ្ជាក់ព័ត៌មានលម្អិតអំពីករណីតុត្ថការបុគ្គលបាននោះទេគបញ្ជាក់ថាបុគ្គលដែលបានចូលមកក្នុងសហរដ្ឋអាមេរិកតាមតុត្ថការប្រភេទ A ដែលបំរុងទុកសម្រាប់អ្នកការទូតនិងប្រមុខរដ្ឋមានកាតព្វកិច្ច ចេញពីប្រទេសក្នុងរយៈពេល30ថ្ងៃឬស្នើសុំការផ្លាស់ប្ដូរស្ថានភាពអន្តរប្រទេសប្រសិនបើពួកគេឡើងមានកិច្ចការផ្លឹកការទៀតលោកបូសណារោត្រូវបានគេជឿថាកំពុងស្ថិតក្រោមទឹកធការបែបនេះ